châu môn lá biết năng là bạn lâu sáng nào thì châu tới rồi dắt bê lúc làm pi đâu mai thì cho nó rồi dắt bê trong ngay biết lời châu tới là L'Bac Kamronh L'Bac Kamronh nó chỉ châu mà và lối game non cái nét đa châu từ L'Bac Kamronh nơi khai Pursat ô bà dân thời luôn tham đa mà xây đi châu tam thầy xây mấy cái lên là L'Bac Kamronh châu tật hồ anh ở đây sẽ là đam xây tô tiệp máu và L'Bac Kamronh là làm chơi lôi à là của lôi mà po nắng đang là xi lôi mà xi lôi nhỏ này mới tôi đã ra đánh mà này mà bong gió nè luôn cho luôn ba này ba đó muối bị bảy mà mi hay baby này con bật thò đủ bay nhiêu đòn này và mi L'Bac Kamronh nơi Pursatទឹកហូរខ្លាំងហើយយើងលេងអត់កើតទេព្រោះយើងអត់ដឹងស្ថានភាពថាវាមានកុហកក្នុងណាបាទនេះផ្លូវចុះមកបាននេះគឺជាទិសដៅដំណើរកំសាន្តចុងក្រោយនៅខាងដំណើរកំសាន្តវាលវែងជាមួយនឹងទេសចរព្រៃភ្នំនេះយើងបានមកដល់ទិសដៅចុងក្រោយនេះឈ្មោះថាL'Bac Kamronhនៅក្នុងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់នៅជាប់នឹងស្រុកវាលវែងដែរអញ្ចឹងនៅទីនេះខាងក្រៅខ្នងខ្ញុំគឺទឹកហូរទឹកនេះគឺមកពីប្រភពជួរភ្នំក្រវាញហ្នឹងហូរទៅចាក់ស្ទឹងពោធិ៍សាត់អញ្ចឹងទឹកនៅទីនេះគឺងូតលេងបាននៅពេលដែលខែប្រាំងដូចជាខែ2ខែ3ខែ4ហ្នឹងកដាហ្នឹងរៀងអស់ទឹកហើយអញ្ចឹងមានកន្លុកថ្មកំហុងថ្មទៅអាចលេងទឹកបានដល់ពេលនេះទឹករៀងឡើងអញ្ចឹងងូតអត់កើតទេហើយក៏ថ្លាជាងហ្នឹងនៅពេលដែលដល់ខែ2ខែ3ហ្នឹងអញ្ចឹងអាចថាពេលហ្នឹងបងប្អូនអាចស្នាក់មកទេសនាបាននៅពេលខែហ្នឹង2 3 4ហ្នឹងមកអត់ខុសទេនេះទៅលើនេះចាំបានយើងខំនេះមកហូរដូចទឹកលិចបានយើងទៅលិចដល់នោះទឹកធំមែនទឹកមកពីភ្នំកបាញចង់មើលមកលៀនតែខ្ញុំខ្វះទឹកហ្នឹងហើយដល់ពេលហូរយើងនឹងគេហូរចាក់ណាស់ទៅលេខបានក្នុងឥឡូវយើងប្រងទៅមកអើមើលបន្តិចទេកុំឲ្យដំណើរត្រឡប់ទៅខាងភ្នំពេញវិញព្រោះថាមកអើមើលស្គាល់ថាឈ្មោះL'Bac Kamronhខ្លះទាំងឈ្មោះក៏មិនដែលឮហើយឮហើយអត់ដឹងថាL'Bac Kamronhវិញឥឡូវបានឃើញហើយត្រឡប់ទៅកងចាំងបានហ្នឹងស្នេហ៍
ចឹងខ្ញុំអត់ទេ ខ្ញុំមកហ្មង យើងត្រឡប់ទៅកាន់ខេត្តពោធិ៍សាត់វិញប៉ុន្តែខ្ញុំមានផ្លេចមកកន្លែងទៀតគឺនៅកោះសំពៅនៅខាងទីរួមខេត្តពោធិ៍សាត់យើងទៅមើលទាំងអស់គ្នាមិនបានហៅកោះសំពៅគឺមានដីកោះទូចមួយដុះនៅកណ្ដាលស្ទឹងនៅក្នុងទីរួមខេត្តពោធិ៍សាត់ហ្នឹងរូបរាងដូចសំពៅទៅពេលកសាងទីហ្នឹងមានវត្តអារាមលើហ្នឹងហៅថាកោះសំពៅដល់ទៅមើល Wat Veal ឥឡូវចេះសំពះព្រះ ឥឡូវយើងចូលទៅលេង Wat Veal វត្តដែលមានព្រះបដិមាថ្មមួយធំ ឥឡូវនេះយើងមកដល់នឹងជាជាប់នឹងទីរួមខេត្តពោធិ៍សាត់ប៉ុន្តែមុននឹងចូលទីរួមខេត្តផ្លូវបំបែកជាតាមរាំងមឿងគឺមានមកតាមផ្លូវមួយទៀតខ្ញុំនាំភ្ញៀវមកចូលគោរពបន់ស្រន់សំពះព្រះពុទ្ធរូបខាងក្រោយខ្នងខ្ញុំនេះគឺមួយអង្គធ្វើធំក៏នាំភ្ញៀវឲ្យបានស្គាល់ហើយនឹងដើម្បីមកគោរពបន់ស្រន់ដែរបាទនៅជិតទីរួមខេត្តពោធិ៍សាត់នៅទីនេះ បរិវេណ Wat Veal នៅខេត្តពោធិ៍សាត់ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
បាយកងសាប់លាទៅភ្នំពេញវិញហើយរត់ចាប់ដំណើរកំសាន្តរយៈទៅមួយយប់ពីរថ្ងៃខាងវាលវិញដូច្នេះយើងត្រឡប់ទៅភ្នំពេញវិញតែយើងនឹងឈប់ទីរោងខេត្តកំពង់ឆ្នាំងដើម្បីញ៉ាំអាហារសម្រន់អូខេតោះមុននឹងទៅដល់ភ្នំពេញវិញខ្ញុំឈប់នៅទីរោងខេត្តកំពង់ឆ្នាំងដើម្បីសម្រាកអាហារពេលល្ងាចមានអាហារពេលល្ងាចពេលយប់ហើយអញ្ចឹងយើងទៅដល់ពេញវិញនឹងជប់ហើយអញ្ចឹងយើងញ៉ាំនៅទីរោងខេត្តកំពង់ឆ្នាំងនេះមានដូចជាបង្អែមមីឆាបាយឆាទាវស៊ុបហើយនឹងប្រហិតជៀនក្នុងទាកូនបាទនេះគឺតែជាញ៉ាំនេះទៅរកអីញ៉ាំខ្លួនឯងសិនគាត់ឆាម្ដងគាត់ចោលពេលយប់នៅកំពង់ឆ្នាំងញ៉ាំនៅជិតមីសដែរនឹងទៅសរងបើណាវាជីកទី